ដើម្បីជួយដល់ទីផ្សារបន្លែនៅកម្ពុជាលោកយុនសុផាតម្ចាស់ក្រុមហ៊ុនហ៊ុយយុនបានបង្ហាញយុទ្ធសាស្ត្រចំនួន3សំខាន់ដល់កសិករអ្នកដាំដុះបាទតាមលោកយុនសុផាតអគ្គនាយកក្រុមហ៊ុនហ៊ុយយុនបានបង្ហាញនូវយុទ្ធសាស្ត្រ3សំខាន់ដើម្បីជួយដល់ទីផ្សារបន្លែរបស់ប្រជាកសិករក្នុងនោះមានដូចជាការកំណត់បាននូវគុណភាពផលិតផលការកំណត់បាននូវបរិមាណក្នុងការផលិតនិងការកំណត់បាននូវតម្លៃក្នុងការលក់ចេញលោកយុនសុផាតក៏បានបន្ថែមថាដើម្បីកំណត់បាននូវយុទ្ធសាស្ត្រទាំង3នេះកសិករគួរតែសហការចងក្រងជាសហគមន៍ឬប្រមូលផ្ដុំជាតំបន់ផលិតបន្លែព្រោះថានៅពេលដែលកសិករចងក្រងគ្នាបែបនេះកសិករអាចកំណត់បាននូវគុណភាពបរិមាណនិងតម្លៃដែលបានកំណត់ជាមួយនឹងអ្នកទទួលទិញគូបញ្ជាក់ផងដែរថាបច្ចុប្បន្នលោកយុនសុផាតកំពុងចុះប្រម៉ូទទិញបន្លែពីប្រជាកសិករដើម្បីយកមកលក់នៅក្នុងផ្សារបោះដុំរបស់ខ្លួនដែលលោកទើបនឹងបង្កើតមានឈ្មោះថាផ្សារកសិកម្មហ៊ុយយុនផ្សារកសិកម្មហ៊ុយយុនគឺជាផ្សារដែលប្រម៉ូទទិញបន្លែពីប្រជាកសិករនៅទូទាំងប្រទេសហើយការប្រម៉ូទទិញនៅពេលនេះគឺចង់ជួយដល់ទីផ្សារបន្លែនៅក្នុងប្រទេសកម្ពុជាជាពិសេសសុខភាពចំណីអាហារព្រោះថាបន្លែទាំងអស់ដែលលោកប្រម៉ូទទិញយកមកលក់នៅក្នុងផ្សាររបស់លោកគឺសុទ្ធសឹងតែមានគុណភាពសុខភាពដែលប្រជាកសិករដាំដុះតាមលក្ខណៈបច្ចេកទេសគូបញ្ជាក់ផងដែរថាបច្ចុប្បន្នផ្សារកសិកម្មហ៊ុយយុនកំពុងទទួលទិញបន្លែពីកសិករជាច្រើនប្រភេទដោយក្នុងមួយថ្ងៃចន្លោះពី5ទៅ10តោនឬច្រើនជាងនេះទៅតាមតម្រូវការជាក់ស្ដែង PNS TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា